ស៊ូស៊ូណាកូនកូនមានម្ដាយជីវិតកូនលំបាកយូរហើយកូនលំបាកបន្តទៀតក៏គ្មានបញ្ហាអ្វីដែរណាកូនព្រោះភាពលំបាកធ្វើឲ្យកូនចេះតស៊ូការតស៊ូធ្វើឲ្យកូនរឹងមាំភាពរឹងមាំគឺជាទីពឹងរបស់ខ្លួនឯងណាកូនកូនត្រូវចាំថាលំបាកពេលនេះគឺដើម្បីស្រណុកពេលក្រោយតស៊ូពេលនេះគឺដើម្បីយកឈ្នះជោគជ័យនៅពេលក្រោយឲ្យតែកូនមានចិត្តអំណត់អត់ធ្មត់តស៊ូព្យាយាមគ្មានឧបសគ្គណាចូលមកជ្រៀតជ្រែកជីវិតកូនបានឡើយការតស៊ូប្រកបដោយឧត្តមគតិគឺជាអាវុធដ៏មុតស្រួចដែលពុះជ្រែកបំបែកថ្មតាន់គឺឧបសគ្គឲ្យបែកបាក់បានដូច្នេះកូនត្រូវតែតស៊ូគឺស៊ូទៅមុខទៀតណាកូនពន្លឺរស្មីនៃជីវិតកំពុងតែរងចាំបំភ្លឺជីវិតកូនហើយកូនត្រូវតែប្រឹងគឺប្រឹងដើម្បីឈ្ពោះទៅចាប់យកពន្លឺជីវិតនោះឲ្យបានកូនហើយម៉ែសុំទោសដែលម៉ែគ្មានលទ្ធភាពគ្រប់គ្រាន់ជួយជីវិតកូនកុំឲ្យលំបាកម៉ែមានតែពាក្យណែនាំប្រាប់កូនឲ្យចេះតស៊ូក្នុងការសិក្សារៀនសូត្រឬតស៊ូក្នុងការធ្វើការងារគ្រប់យ៉ាងដើម្បីជីវិតកូនបានល្អប្រសើរតែប៉ុណ្ណោះទោះជាស្ថិតក្នុងកលៈទេសៈណាក៏ដោយក៏កូនត្រូវតែខំប្រឹងប្រែងខំមាត់សង្កត់ចិត្តយកឈ្នះសេចក្តីលំបាកឲ្យបានណាកូនកូនត្រូវសម្លឹងឲ្យវែងឆ្ងាយដើរឆ្ពោះទៅកាន់គោលដៅដែលកូនចង់ទៅហើយដំណើរមួយជំហានមួយជំហានរបស់កូនត្រូវតែប្រកបដោយគុណិតនិងគិតច្បាស់លាស់ព្រោះជីវិតនេះនៅវែងឆ្ងាយទៀតណាស់កូនបើកូនគិតសើសើដំណើរជីវិតរបស់កូននឹងជួបឧបសគ្គមិនខានតែទោះជាយ៉ាងណាម៉ែមានតែពាក្យថាស៊ូស៊ូណាស់កូន4យ៉ាងនាំឲ្យដំណើរជីវិតរបស់កូនបានដល់គោលដៅនោះគឺឆន្ទៈពេញចិត្តនឹងធ្វើដំណើរវិរិយៈព្យាយាមដើរទៅមុខចិត្តតៈយកចិត្តទុកដាក់ក្នុងពេលដែលធ្វើដំណើរវិមង្សាកត់ត្រេះរិះពិចារណាដោយបញ្ញាស្មារតីក្នុងផ្លូវដែលខ្លួនឯងកំពុងដើរថាតើផ្លូវខុសឬផ្លូវត្រូវកុំឲ្យស្ដាយក្រោយពេលដែលដើរខុសផ្លូវកូនត្រូវបន្តដើរទៅមុខដោយរីករាយកូនកុំស្ដាយអតីតកាលតែកូនត្រូវព្យាយាមធ្វើបច្ចុប្បន្ននេះឲ្យល្អដើម្បីបន្តទៅអនាគតដ៏ភ្លឺស្វាងរបស់កូនក្នុងឆ្នាំងគឺមានបាយក្នុងកាយគឺមានបេះដូងហើយក្នុងបេះដូងគឺត្រូវតែមានពាក្យថាស៊ូស៊ូតស៊ូណាកូនរៀនសាងល្អដើម្បីខ្លួនឯងកុំព្រោះតែប្រាក់ស្ម័គ្រចិត្តធ្វើបាបខ្លួនឯងឲ្យសោះណាកូនកូនត្រូវស្រឡាញ់ខ្លួនឯងឲ្យច្រើនជាងស្រឡាញ់ប្រាក់ប្រាក់កូនអាចរកពេលណាក៏បានតែអាយុជីវិតកូនមិនអាចរកបានទេតែកាលណាបាត់បង់ហើយមិនអាចត្រឡប់ក្រោយបានវិញឡើយដូច្នេះហើយកូនត្រូវចេះស្រឡាញ់សុខភាពខ្លួនឯងឲ្យច្រើនជាងទ្រព្យសម្បត្តិកូនត្រូវតែធ្វើជាមនុស្សល្អសម្រាប់ខ្លួនឯងផងកុំគ្រាន់តែជាមនុស្សល្អសម្រាប់អ្នកដទៃនោះបានន័យថាម៉ែចង់ឲ្យកូនជាមនុស្សល្អពិតប្រាកដទាំងខាងមុខទាំងខាងក្រោយកុំជាមនុស្សលាក់ពុតល្អតែចំពោះមុខអ្នកដទៃកូនត្រូវរស់នៅដោយសេចក្តីរីករាយមិនក្តៅក្រហាយចិត្តហើយត្រូវចេះមានសេចក្តីសុខជាមួយនឹងខ្លួនឯងដែលជាមនុស្សល្អពិតពិតមានពាក្យមួយគេតែងនិយាយថាឈ្នះលបែងទិញរបស់ប៉ុន្តែដល់ចាញ់លបែងអស់លក់របស់លែងលបែងពាក្យនេះវាមិនខុសទេពីជីវិតពិតរបស់មនុស្សខ្លះសពថ្ងៃនេះកូនមួយថ្ងៃមួយថ្ងៃខំប្រឹងធ្វើការរកទ្រព្យទុកដាក់ទិញរបស់មានតម្លៃថ្លៃថ្លៃដើម្បីបង្អួតបង្អរអ្នកដទៃឲ្យគេមើលមកឃើញថាល្អអស្ចារ្យឃើញថាក្រន់បើរហូតគ្មានពេលវេលាធ្វើសេចក្តីល្អសម្រាប់ខ្លួនឯងមិនហ៊ានចំណាយទ្រព្យធននឹងបន្តិចបន្តួចដើម្បីធ្វើទានតែដល់ពេលមានជំងឺអ្វីមួយធ្ងន់ក៏ត្រូវចំណាយទ្រព្យលក់របស់ដែលខ្លួនរកបានមកនោះអស់គ្មានសល់ដើម្បីយកមកព្យាបាលនឹងហើយទីបំផុតជីវិតនេះក៏ត្រូវស្លាប់សួរថាទ្រព្យសម្បត្តិទាំងអស់នោះមានតម្លៃជាងជីវិតឬក៏ជីវិតមានតម្លៃជាងទ្រព្យបើថាជីវិតមានតម្លៃជាងទ្រព្យទាំងនោះចុះហេតុអ្វីបានជាត្រូវចំណាយពេលវេលា
ចំណាយជីវិតដើម្បីតែទ្រពរាប់សិបឆ្នាំហើយទីបំផុតទ្រពសម្បត្តិទាំងនោះក៏មិនអាចធានារ៉ាប់រងអាយុជីវិតរបស់ខ្លួនបានទៀតត្រូវស្លាប់ទៅជាខ្មោចស្រេកឃ្លានព្រោះតែមិនបានធ្វើបុណ្យឲ្យទានដើម្បីបានជាស្បៀងទៅលោកខាងមុខនោះព្រោះតែទ្រពសុខចិត្តជាប់គុកព្រោះតែទ្រពសុខចិត្តសម្លាប់អ្នកដទៃព្រោះតែទ្រពសុខចិត្តធ្វើបាបខ្លួនឯងម៉ែមិនចង់ឲ្យកូនចំណាយជីវិតដើម្បីអ្វីៗតែខាងក្រៅច្រើនពេកទេតែម៉ែចង់ឲ្យកូនធ្វើល្អដើម្បីខ្លួនឯងផងកុំធ្វើល្អដើម្បីតែអ្នកដទៃណាកូនខ្លួននេះហើយជាទីស្រឡាញ់ខ្លួនឯងយ៉ាងក្រៃលែងបើខ្លួនមិនស្រឡាញ់ខ្លួនឯងតើឲ្យអ្នកណាដទៃមកស្រឡាញ់យើងជំនួសកាត់ខ្សែឧបាទានទៅគ្មានបញ្ហាឧបាទានគឺសេចក្តីប្រកាន់មានការតាក់តងជាមួយនឹងចិត្តដែលជាហេតុធ្វើឲ្យចិត្តញាប់ញ័រឧបាទានប្រកាន់នៅរបស់ណាថាជាតួខ្លួនយើងកាលបើមានអ្វីមកប៉ះខ្ទប់នៅរបស់នោះក៏រមែងញាប់ញ័រមកដល់ចិត្តដោយគេយកវត្ថុច្រើនយ៉ាងចងនឹងចងខ្សែម្ខាងហើយចងខ្សែម្ខាងទៀតចងជាប់នឹងខ្លួនយើងអញ្ចឹងឯងបើយើងផ្ដាច់ខ្សែដែលចងនឹងខ្លួនយើងហើយទោះជាអ្នកណាគេធ្វើឲ្យវត្ថុនោះនោះរមៀលត្រឡប់ត្រលិននៅចុងខ្សែម្ខាងនោះយ៉ាងណាក៏ដោយក៏មិនបានញយញាក់តាក់ទាញខ្លួនយើងដែរការកាត់នៅខ្សែឧបាទានក៏ដូចគ្នាដែរគឺធ្វើឲ្យចិត្តមិនញាប់ញ័រមានភាពសោកស្ងប់ចំពោះអារម្មណ៍ក្នុងលោកការទូនមានចិត្តពិតជាកំពូលកិច្ចប៉ែតប្រាប់ឲ្យយើងឧស្សាហ៍ហាត់ប្រាណដើម្បីសុខភាពរបស់កាយត្រូវព្យាយាមរាល់ថ្ងៃក្នុងព្រះពុទ្ធសាសនាបានប្រាប់ឲ្យយើងឧស្សាហ៍ព្យាយាមហ្វឹកហាត់អប់រំចិត្តដើម្បីសុខភាពផ្លូវចិត្តការហ្វឹកហាត់ចិត្តមានច្រើនវិធីតែវិធីដែលល្អជាទីបំផុតគឺធ្វើសមាធិនិងវិបស្សនាគួរព្យាយាមរាល់ថ្ងៃសុខភាពផ្លូវកាយមានឧបការៈដល់រូបរាងកាយយ៉ាងណាសុខភាពផ្លូវចិត្តក៏មានគុណមានឧបការៈដល់ចិត្តវិញ្ញាណយ៉ាងនោះដែរចិត្តមនុស្សយើងមានសេចក្តីសំខាន់ដល់សុខទុក្ខក្នុងជីវិតប្រចាំថ្ងៃរបស់យើងខ្លាំងណាស់មិនគួររំលងនៅការហ្វឹកហាត់អប់រំផ្លូវចិត្តនេះឡើយចិត្តដែលហ្វឹកហាត់អប់រំបានល្អហើយរមែងនាំសេចក្តីសុខមកប្រគល់ឲ្យចិត្តដែលហ្វឹកហាត់បានល្អមានតម្លៃដ៏ក្រៃលែងបំផុតក្នុងជីវិតមនុស្សកុំចង់បានរបស់ដែលអត់អវយវ័យមានហេតុទៅកើតឡើងមិនមែនអ្នកដទៃគេមិនឲ្យយើងទេនៅសេចក្តីល្អផ្សេងផ្សេងតាមដែលយើងត្រូវការរាល់ថ្ងៃនោះតែព្រោះសេចក្តីល្អនោះមិនមានហេតុនាំឲ្យកើតឡើងតើបសេចក្តីល្អនឹងឯងមិនមានក្នុងអ្នកដតីនោះជាប្រក្រតីយើងតែងតោះចិត្តខឹងក្រោធនឹងអ្នកដតីព្រោះយើងគិតថាអ្នកដតីមិនឲ្យយើងនៅអ្វីអ្វីដែលយើងចង់បានប៉ុន្តែបើយើងបានដឹងថាអ្វីអ្វីដែលមិនមានក្នុងអ្នកដតីនោះព្រោះមិនមានហេតុមិនមែនព្រោះអ្នកដតីមិនធ្វើនោះទេដូច្នេះយើងមិនខឹងក្រោធនឹងអ្នកដតីឡើយសេចក្តីនេះក៏ដូចជាអ្វីដែលមិនមានក្នុងខ្លួនយើងអញ្ចឹងដែរយើងត្រូវការអ្វីៗពីខ្លួនយើងច្រើនណាស់តែយើងមិនអាចធ្វើឲ្យខ្លួនយើងបានឡើយចាំបាច់និយាយអ្វីដល់អ្នកដទៃទៅទៀតនោះចេះស្គាល់ប្រមាណបានល្អសពកាលមនុស្សល្អគួរប្រាថ្នាឲ្យមនុស្សដទៃធ្វើសេចក្តីល្អនិងគួរពេញចិត្តក្នុងសេចក្តីល្អសេចក្តីសុខនិងសេចក្តីសម្រេចរបស់អ្នកដតីនោះដោយខ្លួនឯងដែរមនុស្សល្អមិនគួរវាយកំទេចផ្លូវចិត្តរបស់អ្នកដែលភ្លៀងភ្លាត់នោះឡើយគួរឲ្យកម្លាំងចិត្តដើម្បីគេនឹងបញ្ឈប់នៅកំហុសហើយដើម្បីឲ្យគេបានធ្វើត្រូវតទៅទៀតមនុស្សល្អគួរតម្កល់ខ្លួនទុកក្នុងការស្គាល់ប្រមាណព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាការស្គាល់ប្រមាណគឺល្អសពសពកាលដោយជាការស្គាល់ប្រមាណក្នុងអាហារក្នុងការនិយាយការធ្វើនិងព្យាយាមជាដើម។